អមដំណើរដោយនាយករដ្ឋមន្ត្រីអ៊ីតាលីនិងនាយករដ្ឋមន្ត្រីហូឡង់ប្រធានគណៈកម្មការអឺរ៉ុបលោកស្រីអ៊ូស៊ូឡាវ៉ុនដាលីយ៉ែនបាននាំយកផែនការ5ចំណុចដែលមានបញ្ចូលគម្រោងប្រយុទ្ធប្រឆាំងនឹងអន្តោប្រវេសន៍ខុសច្បាប់ទៅជូនដល់ដៃលោកប្រធានាធិបតីទុយនីស៊ីលោកស្រីប្រធានគណៈកម្មការអឺរ៉ុបប្រាថ្នាចង់ឲ្យទុយនីស៊ីចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះជាមួយនឹងសហភាពអឺរ៉ុបនៅយ៉ាងយូរនាដំណាច់ខែក្រោយក្នុងជំនួបកំពូលសហភាពអឺរ៉ុបពីព្រោះទំការពង្រឹងទំនាក់ទំនងជាដៃគូអឺរ៉ុបទុយនីស៊ីនិងការវិនិយោគដើម្បីស្ថិរភាពនិងភាពរុងរឿងគឺជាតំណាងប្រយោជន៍រួមសហភាពអឺរ៉ុបគឺជាដៃគូពាណិជ្ជកម្មនិងជាអ្នកវិនិយោគទី1នៅទុយនីស៊ីហើយគឺអឺរ៉ុបនេះឯងដែលបានគ្រប់គ្រងទុយនីស៊ីក្នុងដំណើរផ្លូវឆ្លងអន្តរការប្រជាធិបតេយ្យដ៏វែងឆ្ងាយនិងលំបាកលំបិនក្រោយពីមានបដិវត្តផ្ដួលរំលំរបបផ្ដាច់ការបេនអាលីនៅឆ្នាំ2011នេះគឺជាសាររំលឹករបស់លោកស្រីប្រធានគណៈកម្មការអឺរ៉ុបដដែលសំណើ5ចំណុចរបស់សហភាពអឺរ៉ុបដែលការចរចានឹងចាប់ផ្ដើមតាមក្រោយគ្រោងពង្រឹងការវិនិយោគអឺរ៉ុបនៅទុយនីស៊ីក្នុងវិស័យ Digital នាំចេញថាមពលស្អាតនិងកម្មវិធីសិក្សារបស់និស្សិត Erasmus ការប្រយុទ្ធប្រឆាំងនឹងចំនួនអន្តោប្រវេសន៍ខុសច្បាប់ក៏មានចំណែកនៅក្នុងផែនការ5ចំណុចដែលអឺរ៉ុបគ្រោងនឹងចំណាយ100លានអឺរ៉ូសម្រាប់ឆ្នាំនេះឲ្យទុយនីស៊ីយកទៅប្រើប្រាស់សម្រាប់ការពារព្រំដែនស្វែងរកនិងសង្គ្រោះជនអន្តោប្រវេសន៍ជាសរុបផែនការអាចនឹងនាំជំនួយម៉ាក្រូហិរញ្ញវត្ថុរហូតដល់ទៅ900លានអឺរ៉ូនៅពេលនិយាយត្រូវគ្នាភ្លាមតែអឺរ៉ុបក៏អាចនឹងចាក់សាច់លុយជំនួយ150លានអឺរ៉ូចូលទៅក្នុងប្រព័ន្ធថវិកាទុយនីស៊ីភ្លាមតែម្ដងផងបានដែរនេះបើតាមប្រសាសន៍របស់លោកស្រីវ៉ុនដាលីយ៉ែនពីទុយនីស៊ីដែលកំពុងតែលុងនឹងបំណុលវ៉ាន់កឡើងដល់ 80% នៃផលិតផលសរុបរបស់ខ្លួននិងដែលភ្នាក់ងារវិយតម្លៃហានិភ័យបំណុលអាមេរិកទើបទម្លាក់ចំណាត់ថ្នាក់ហើយលែងអាចឲ្យខ្ចីលុយនៅបរទេសទៀតបានអេស៊ីអេស